ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាដួងព្រះសិទ្ធរំភើបចិត្តខ្លាំងបាទដោយបានជួបឧត្តមភរិយាអន្តរិកសម្លេងមាសលោកតាស៊ិនស៊ីសមុទ្រដោយក្តីបំណងបាទនេះបើយោងតាម Facebook របស់កម្ពុជាតារាចម្រៀងលោកដួងព្រះសិទ្ធបានបង្ហោះសារមួយដ៏មានអត្ថន័យថាខ្ញុំពិតជាមានសេចក្តីរំភើបរីករាយខ្លាំងណាស់ដែលបានជួបលោកតាបាទសំទោសលោកយាយដែលជាឧត្តមភរិយារបស់អត្រីសំឡេងមាសលោកតាស៊ិនស៊ីសមុទ្រដូចក្តីបំណងបាទទោះភ្នំពេញដីឆ្ងាយពីខេត្តស្ទឹងត្រែងតែទឹកចិត្តនិងការដឹងគុណរបស់ចៅគឺនៅចិត្តបង្ខំបាទខ្ញុំបានពំនាំយកនៅកដូបន្តិចបន្តួចបាទទៅតាមលទ្ធភាពចំនួនទឹកប្រាក់គឺ2លានរៀលបាទដែលជាសន្តានចិត្តរបស់ចៅដោយក្តីស្រឡាញ់និងគោរពចំពោះលោកយាយនិងក្រុមគ្រួសារបាទជាការដឹងគុណសម្រាប់រាល់បទចម្រៀងដែលចៅបានច្រៀងហើយចៅនឹងព្យាយាមបាទជួយលោកតាបន្តទៀតទៅថ្ងៃមុខបាទទៅតាមលទ្ធភាពដែលចៅមានបាទហើយចៅនឹងប្រឹងប្រែងបាទនិពន្ធនិងថែរក្សាចម្រៀងបែបខ្មែរយើងបាទឲ្យបានល្អនិងដើម្បីបន្សល់ទុកសម្រាប់កូនចៅជំនាន់ក្រោយៗទៀតបាទសូមអរគុណបាទបាទសូមរំលឹកផងដែរថាលោកដួងវរៈសិនបាទជាអតីតជ័យលភីលេខ1បាទក្នុងកម្មវិធីប្រឡងបាទ I am a singer បាទ Cambodia រដូវកាលទី1បាទមកនេះគឺជាបាទការសម្រេចបំណងរបស់លោកដួងព្រះសិទ្ធដែលលោកចង់ជួបជាមួយនឹងលោកយាយដែលជាភរិយារបស់លោកតាស៊ិនស៊ីសមុទ្របាទអញ្ចឹងពេលនេះគឺបានជួបដោយក្តីបំណងប្រាថ្នារបស់លោកហើយបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិងជួយ subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា